បាទសូមក្រាបនមស្ការថ្វាយបង្គំចំពោះប្រជុំបីនៃបត្រៃរតន៍គឺមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាខ្ពង់ខ្ពស់លលោងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងក្នុងនិងក្រៅប្រទេសដែលស្រឡាញ់គោរពបូជាព្រះពុទ្ធសាសនាទូទាំងពិភពលោកទាំង ថ្ងៃនេះខ្ញុំកណាអាត្មា ថតតាមរយៈដ្រូនទៀតណាណាណែដ្រូននេះគឺឧបត្ថម្ភប្រគេនដោយញោមឌឿនណាផែនភិតទៀតណាបាទរស់នៅសហរដ្ឋអាមេរិកបាទព្រមទាំងកូនចៅរបស់គាត់ហ្នឹងប្រគេនដ្រូនមួយ សម្រាប់ខ្ញុំកណាអាត្មាថតណាសកម្មភាពការកសាងសមិទ្ធផលបន្តនៅទឹកដីវត្តព្រៃខ្ពស់បាទ ឥឡូវថ្ងៃនេះគឺទី27ក្រុមជាងបានចុះណាអាត្មាក៏បានទិញដែកជីវដែកហ្នឹងបានអឺ30ដើមញាតិញោម30ដើមនេះគឺក្នុងមួយដើមតែ7ដុល្លារទៀតស្មើនឹង280,000ទៀតណាស្មើនឹង280,000ណាអឺ28000ទៀត10ដើមស្មើនឹង280,000ទៀតណា10ដើមស្មើនឹង70ដុល្លារទៀតក្នុងមួយដើមស្មើនឹង7ដុល្លារទៀតចឹងសុំមិនបាទញោមញោមជាដែកទៀតព្រោះកម្រងខ្ញុំប្រគល់ណាអាត្មាកសាងនេះគឺដាក់ដែកបិទសំណាញ់ពាត់ចិត្តសាលាឆាន់កុំឲ្យព្រៀបចូលញាតិញោមតែឃើញព្រៀបចូលញាតិញោមគឺសត្វសត្វព្រៀបចូលវាពិបាកញាតិញោម មិនត្រឹមតែពិបាកយាយយាយឬក៏លោកណាតាតាជួយបោសជួយសម្អាតទេញោមពិបាកញាតិញោមមកអញ្ចឹងពេលធ្វើបុណ្យធ្វើទានអញ្ចឹងវាហើស្រែកកូនញែកញ៉យោក៏ទៅយ៉ាប់អាត្មារយៈពេលប្រហែលឆ្នាំនេះគឺយ៉ាប់ដោយសារតែសត្វព្រៀបញោមមិនស្អប់មិនខ្ពើមព្រៀបទេប៉ុន្តែអឺវារំខានណាទៀតណាពេលធ្វើបុណ្យណា អីអីម្ដងម្ដងវាហើផ្អើលអារម្មណ៍កំពុងតែអឺស្លងនឹងប្រពុតពធប្រសង់ឬក៏កំពុងតែសមាទានទៀតសិលអញ្ចឹងទៅវាហើទៅរំខានទៅដាច់ណាអារម្មណ៍អស់តបាត់ញាតិញោមអញ្ចឹងពិបាកគេថាពិបាកញាតិញោមបើញាតិញោមធ្លាប់ទៅបុណ្យទៅទៀនទៅឃើញតែអាចប្រៀបតាម គាត់តាមពហិវាពិបាកយូរអញ្ចឹងតឆ្នៃធ្វើមិនបិទឲ្យចិត្តទៅมันបានបិទឲ្យចិត្តលងទេញាតិញោមព្រោះយើងដាក់ដែកណាបើប្រើសណាញ់ណាអញ្ចឹងវាមិនខ្ទរទេប៉ុន្តែហុយនៅតែហុយដែរញោមបិទចិត្តហប់តប្រើភ្លើងប្រើតង្ហាលទៀតណាប្រើភ្លើងប្រើតង្ហាលទៀតតែនេះដាក់ដែកចន្លោះអំបើលអំបើលទេញាតិញោមបើសរុបជុំវិញសាលាឆាន់នេះគឺ អឺវាអស់ច្រើនញោមអស់ច្រើនអស់ច្រើនដើមណាក្នុងមួយដើមមួយដើមហ្នឹងអឺក្នុងមួយប្រឡោះមួយប្រឡោះដែលជាងផ្សារហ្នឹងវាចង់ចូលចប់10ដើមទៅហើយញោមឥឡូវជាងផ្សារបានពីរប្រឡោះនឹងទ្វារមួយទៀតថ្ងៃនេះបើហើយហើយសង្ឃឹមថាតាមរយៈវីដេអូនេះញោមញោមទស្សនាតាម Channel YouTube ខ្ញុំកណាអាត្មាផ្ទាល់ទៀតណាញាតិញោមអាចតាក់ទងមកបានឬក៏តាមបណ្ដាញសង្គម Facebook ញាតិញោមអាចតាក់ទង ណាមកខ្ញុំកណាផងញាតិញោមណាក្នុងមួយដើមតែអឺ28000ទេញាតិញោមស្រុកខ្មែរញោមអាចផ្ញើមកតាមវិញតាម QR code បានដែរញោមញាតិនៅសហរដ្ឋអាមេរិកនៅបារាំងនៅកាណាដាឬអូស្ត្រាលីញូហ្សេឡង់កូរ៉េជប៉ុនឲ្យជាជាខ្មែរស្ដាប់សំឡេងភាសាខ្មែរបានញោមញាតិប្រុសស្រីទាំងណាមិនថាពូជសាសន៍អីទេញាតិញោមអាចចូលរួមបានទេណាបងណាចូលបាន10ដើមក៏ 70ដុល្លារទៀតតអញ្ចឹងសង្ឃឹមថាញោមញោមនឹងជួយទៀតតែនឹងជួយទៀតណាណាសង្ឃឹមថាញោមញោមនឹងជួយចាប់មគ្គផលកសលផលបុណ្យទៀតណាជាទីសិទ្ធនាសនៈទានបំពេញបុណ្យតាមបែបព្រះពុទ្ធសាសនាណាជានិស័យជាទានដ៏ល្អទៀតណាជាទានដ៏ល្អទៀតដែលយើងកសាងជាទីសេនាសនៈទានហុចផលឲ្យវិញក៏យើង សម្បូរទៅដោយផ្ទះទៀតណាបានផ្ទះថ្មតសពិតគ្រឿងពិតគ្រឿងសឡៅក្រៅសឡុងចណ្ដាកាច់កលិកលៈមានម៉ាស៊ីនតិចមាន ណាលម៉កម៉ូតូស៊ីក្លូទៀតទៀតទីសណ្ដាសនៈទៀននឹងឲ្យផលអញ្ចឹងទៀតអ្នកណាសម្បូរឡានសម្បូរអីពីមុនធ្លាប់ណាឲ្យទៀននឹងទីនឹងយានទៀតណាយានអ្នកតោសុគតោហោនតិអ្នកឲ្យយានរមែងបានសេចក្តីសុខគឺបានយានមកវិញនឹងឯងទៀតណាហើយ សម្រាប់ ណាណាជាងកំពង់តវៃនេះគឺក្បាច់ញោមណាក្បាច់តាមកពិតជាងបៃលិនហ្នឹងក៏ផ្ញើក្បាច់ទុកហ្នឹងទៅហើយទៅជាងប្រចាំវត្តព្រីពោះគណៈកម្មការប្រចាំវត្តព្រីពោះគាត់ចេះវាយពុំក្បាច់ហ្នឹងតែម្ដងក៏ឲ្យវាយពុំក្បាច់ហ្នឹងទៅទៀតណាបើញោមញាតប្រុសស្រីទៅណាបងណាចូលរួមជាដៃក៏បានជាសំងក៏បានទៀតណាណាมันអត់ទាន់មានលុយថ្ងៃនេះគឺគួងថ្ងៃក្រោយទៀតណាណាដូចថាអើយចុងខែដល់ចុងខែអញ្ចឹងទៅចាំដាច់ខែទីគុណអើយកណាជួយមកដើមឬក៏ស៊ីម៉ងមួយបេទៀតមួយករងទៀតឥឡូវយើងគៀកហើយញាតិញោមគៀកហើយសម្រាប់វេនញោមញាតិប្រុសស្រីដែលនៅសហរដ្ឋអាមេរិកទី1គឺម៉ាក់នួនឧត្តរបញ្ញាហៅសោមសរុំព្រមទាំងស្មាមីនិងកូនចៅប្រុសស្រីបានចូលរួមវេនមួយចំណែកគឺ100ដុល្លារទាំងទី2គឺញោមប៉ាន់នួនថងเติมទាំងរស់នៅសហរដ្ឋអាមេរិកដែរនិងកូនចៅប្រុសស្រីគាត់បានចូលវេន100ដុល្លារដែរទាំងឆ្នាំនេះសម្រាប់វេនវត្តព្រីពោះគឺញោមញាតនៅខាងព្រីទទឹង2ទៀតណាភូមិព្រីទទឹង2នេះចិត្តបវលនេះគាត់ចូលមួយវេនគឺវេនទី1ទៀតណាអញ្ចឹងវេនទី1បូកនឹងវេនពុទ្ធបរិស័ទព្រីខ្ពស់7ទៀតបាន8វេនអញ្ចឹងទៅខ្វះវេនច្រើនញាតិញោមណាណាហើយការឲ្យទៀនការផ្សាយទៀនញាតិញោមផ្ញើទោះបីម្ចាស់ខ្លួនឯងមិនបានទៅញោមផ្ញើណាបាទដូចសម័យពីដើមណាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ពធរមាននៅគឺព្រះអង្គប្រើអាមាត្យទៀនណាស្ដេចណាព្រះរាជាណាណាតាំងពីបុរាណកាលមកគឺ មានព្រះរាជានោះក៏ណាឃើញលោកនិមន្តបិណ្ឌបាតណាទៀនសេដ្ឋីណាណាឃើញលោកមុនបិណ្ឌបាតចឹងទៅទៅសួរព្រះអង្គលោកម្ចាស់មានបាយហើយនៅស្រាប់ថាថ្ងៃចិត្តត្រង់ផងងាកទៅអត់មានបាយញាតិញោមទៅក៏ធម្មតាសេដ្ឋីព្រះរាជាពេលតែងតែកូនចៅប្រពន្ធអីទុកម្ហូបសម្រាប់ណាខ្លួនណាថាសម្រាប់សេដ្ឋីអញ្ចឹងបានសេដ្ឋីហ្នឹងក៏ប្រាប់ថាលោកម្ចាស់និមន្តគង់ឈប់បន្តិចសិនខ្ញុំកណាត់ទៅយកចង្ហាន់ដាក់បាតហើយទៅដល់រៀបចំបាយអីស្រាប់បាប់ហើយក៏ប្រើអឺបំរើហ្នឹងថាឯងយកទៅប្រគេនព្រះអង្គទៅខ្ញុំចែកបុណ្យស្មើគ្នាណាពេលនោះឯងបំរើហ្នឹងគឺគាត់អត់មានលុយទេញាតិញោមបងគាត់អត់មានលុយអត់មានបាយទេតែគាត់មានកម្លាំងហើយចិត្តជ្រះថ្លាក្តឹងប្រុចឬថាចែកបុណ្យស្មើគ្នាក៏យកទៅដាក់បាតហើយធ្វើសេចក្តីប្រាថ្នាទៀតណាកើតជាតិណាណាសូមឲ្យខ្ញុំព្រះអង្គសម្បូរទៅដោយរត់លឿនលឿនអញ្ចឹងណាណារត់លឿនលឿនណាបានសម្បត្តិជាស្ដេចទៀតនឹងដំណើររឿងហ្នឹងញោមញាតណាប្រុសស្រីទៅបានញោមញោមនៅឆ្ងាយមិនមានវត្តអារាមទៀតឬក៏ទៅវល់ធ្វើការក្មួយក្មួយប្អូនប្អូនណាកូនចៅដែលធ្វើការឆ្ងាយឆ្ងាយទៅអូឬដីគុណប្រកាសថាដែកបដើមតា7ដុល្លារស្មើនឹង28000ខ្ញុំរវល់គ្មានពេលទំនេរទៅវត្តទេអញ្ចឹងក៏ឆ្លៀតឱកាសចូលជាមួយដីគុណទៅមួយដើមពីរដើមទៀតជាបុណ្យណាជាស្ពានទៀតណាបើយើងសន្សំណាទៀតណាការឲ្យទានទៀតដើម្បីព្រះពុទ្ធសាសនាបើយើងចិញ្ចឹមសត្វណាទៀតបាន100អត្ថភាពណាសត្វជាចាបរលោកសេកមន់ឆ្មាឆ្កែដែលយើងចិញ្ចឹមណាទៀតបាន100អត្ថភាពណាទៀតណាហើយហ្នឹងគ្រាន់តែសត្វផងញាតិញោមទ្រាំយើងធ្វើបុណ្យនឹងមនុស្សសប្បុរសប្រុសស្រីទៀតមួយផ្នែកទៀតណាមានមួយផ្នែកណាន័យថាឲ្យបុណ្យឲ្យទានដល់ជនអនាថាហ្នឹងបានមួយផ្នែកហ្នឹង1000មនុស្សសលោកអញ្ចឹងទៅឲ្យទានចំពោះអ្នកដែលមានសិលអញ្ចឹងទៅទៀតបានច្រើនទៀតអញ្ចឹងបានថាបុណ្យហ្នឹងគឺ យើងបំពេញរឿយរឿយទៀតណាបំពេញរឿយរឿយទៀតសំបីតិចតួចស្រួយស្ដើងណាដូចខ្ញុំកណាអាត្មាបិណ្ឌបាតមួយដើមមួយដើមញោមចូលរួមមួយដើមតាមកម្លាំងសទ្ធាទៀតណាសូមអរព្រះគុណនិងអរគុណទៀត។